ផ្ដួលជើងខ្លាំងប្រេស៊ីលហ្គាបរៀលឲ្យសន្លប់អាចធ្វើឲ្យធុនរទ្ធីខ ස ាត់ទីផ្សារប្រគួតអ្នកលេងកណ្ដាប់ដៃធ្ងន់ដែលមានជំនាញទាំងប្រដាល់គុណខ្មែរនិងគុណចម្រោះ MMA ធុនរទ្ធីអាចនឹងប្រឈមទៅនឹងការខ ස ាត់ទីផ្សារប្រគួតឬលម្បាក់រកគូប្រគួតនៅក្នុងស្រុកបន្ទាប់ពីផ្ដួលជើងខ្លាំងប្រេស៊ីលហ្គាបរៀលបេរីយ៉ាត្រឹមទឹកទី3នៅសៃវៀនបៃយ៉ាន់ក្នុងកម្មវិធីប្រដាល់ការប្រគួតជើងឯកគូបូតាកាលពីយប់ម្សិលមិញ រដ្ឋាភិបាលមានឈ្មោះដើមឈួនរដ្ឋាភិបាលមានស្រុកកំណើតនៅភូមិព្រៃក្របៅខំព្រៃលួងស្រុកខ្សាច់កណ្ដាលខេត្តកណ្ដាលហើយពីមុនគេមានចំនួនជាអ្នកហាត់នឹងឡើងប្រកួតភាកច្រើនជាគុណចម្រោះ MMA ទាំងក្នុងស្រុកនិងក្រៅប្រទេសដូចជានៅប្រទេសថៃឥណ្ឌូនេស៊ីនិងហ្វីលីពីនជាដើមកីឡាករល្អទាំងកណ្ដាប់ដៃនឹងទាត់រូបនេះ តែទទួលបានលទ្ធផលគបជិតដែលភាកច្រើននៃការប្រគួតរបស់គេគឺទទួលបានលទ្ធផលឈ្នះច្រើនចាចញសម្រាប់ការប្រគួតក្នុងស្រុក3ប្រគួតចុងក្រោយនេះធនរិទ្ធិបានធ្វើឲ្យមហាជននិងអ្នកទស្សនាមានការកោតសរសើរខ្លាំងដោយរូបគេបានផ្តួលគូប្រគួតឲ្យសន្លប់បីលើកជាប់ជាប់គ្នានិងកំពងសាងគេឈ្មោះយ៉ាងប្រដេតក្នុងប្រភេទទំងន់72គីឡូក្រាមក្នុងនោះរូបគេបានផ្តួលជើងខ្លាំងថៃសនខៅពីរលើកជាប់ជាប់គ្នាឲ្យសន្លប់ធំ ហើយអ្វីដែលកាន់តែពិសេសសម្រាប់ធនរិទ្ធិគឺការប្រគួតជើងខ្លាំងប្រេស៊ីលហ្គាបរៀលបេរីយ៉ាឲ្យសំណាក់ធំក្នុងទឹកទី3តាមរយៈការ match ចូលគៀងចំកណ្ដាលផ្ទៃមុខរហូតត្រូវបានអាជ្ញាកណ្ដាលបញ្ឈប់ការប្រកួតភ្លាមៗក្រោយពីយប់ថ្ងៃទី15ខែកក្កដាឆ្នាំ2022នៅសៃវៀនបៃយ៉ាន់ភាពខ្លាំងរបស់អ្នកប្រដាល់កូន3ធនរិទ្ធិដែលមានលទ្ធភាពរហូតអាចបដួលជើងខ្លាំងបរទេសលំដាប់កំពូលនេះអាចនឹងប្រឈមទៅនឹងការខាត់ទីផ្សារប្រ ស្កុតព្រោះនៅក្នុងប្រភេទទំងន់ធ្ងន់72គីឡូក្រាមនេះមិនសូវមានកីឡាករជើងខ្លាំងនោះទេអ្នកលេងគុណខ្មែរធនរិទ្ធីត្រូវបានទទួលស្គាល់ថាជាជើងខ្លាំងគុណខ្មែរមួយរូបក្នុងចំណោមជើងខ្លាំងទំងន់ធ្ងន់ធ្ងន់នៅប្រទេសកម្ពុជាព្រោះសំបីតាអ្នកលេងពុទ្ធថៅដៃធឿនធីរានិងឡាវចន្ទ្រាក៏ធ្លាប់សន្លប់ធំក្រោមកម្ដាប់ដៃបេតុងរបស់កីឡាកររូបនេះផងដែរ